ที่มาเพิ่มบุญได้ฮะที่ฟังเราไปนี่ตามพ่อหนุ่มเสียงเสียงบางมีเช่นดำหนังพิการดอเลเนี่ยตุ๊กได้เคลื่อนตุ๊กดาวระบบดิริชานหงส์แสนได้บานเจ้าใครตุ๊กนั่งรุมลูกบ่มเพี้ยนจับสมาชิกสำคัญสำคัญขนมกระนาบของประเทศได้เชี่ยกระนาบเป็นช่างดอกกลางกลามุ้ยแต่ทั่วไอ้ดิริชานหงส์แสนไปปลุยดีเหมือนโลกโดยมองโอนสลบบานดังรุ่นมหาวิทยาเดริชาหลงแสนมันได้ฟิ้งเช็ดหนึ่งการบอกชนาวด์ได้ลองการสาธิตที่เชียดบานเรียบจำบอกชนาวด์กาบิชนำมาป้อนผมบุญรอยกลางสบายนุเล่าหายหงส์แสนแต่ริกวนธาองการสาธิตที่เชียดหลุมเอียงกันเชื่อกันนะป้าพ้นสิบไปได้มันช่วยเอากันนะป้าที่เชื่อมันเนี่ยเรารู้มาตลอดปีขมิ้นองการสาธิตที่เชียดมาช่วยองการบอกชนาวด์หงส์แสนก็บานปราลบิเท่าเทียบลงกาบอชนาวด์เลวร้องอนัตคือจับปีอนัตทีที่รโหดมาโดนอนัตที่ผมมวยกระล้อหมกนี่บองโปนกนุ่งปฏิกรรมปีจีแต่จะบานดึงกรุบขณีรู้หมกเฮยที่กาบอชนาวด์ลงกรองกากรุบกรองระบอระบอบด้วยริชาคนใส่นี่คือเมียนกาสำลับสำลับติดตะเก็บกลุ่มเรียมถ้าบาคณะพระปิจิจนจังชนาวปฏิหนึ่งเมียนถึงเกลียมจีดาวนึกคิดเปรบอกชนาวคือเฮาริตรัยชายปุมีวิธีเท่าเทียบทอบแบบอย่างคือทุกอย่างนะเอาไปเชี่ยปรัดพี่คลายเอาไปเติมบังคมเจ็ดบอกชนาวโดยคณะพระปิจิจนแต่มาลองนี่ยิ่งรู้หมกมิ่งនៅកម្ពុជានៅគ្រប់បណ្ដានិកាបោះឆ្នោតក្រមអំណាចរបស់ឌីរិឆានសែនបុគ្គលលោកអំណាចម្នាក់នេះមិនដែលញញើតក្នុងការប្រើល្បិចកលដ៏ស្មុគគ្រោះរួចបន្លំកម្រៀងកំហែងដដែលដដែលរហូតដល់ឈ្នះបានរលលើកទាំងអស់នេះជាការពិតមកដល់ត្រង់នេះមានមតិខ្លះយល់ឆ្ងល់ថាបើឌីរិឆានហ៊ុនសែនមានល្បិចខូចបែបនេះបែបស៊ីដាច់ទៅហើយមិនដូចឌីរិឆាននេះចាំមិនភ័យទៅបង្កើតព្រឹត្តិការណ៍ដ៏ខ្លាំងសាហាវគឺទៅរំលាយគណៈបក្សសង្គ្រោះជាតិធ្វើឲ្យទៀតបងប្អូនទាំងរួចមកហើយថាឌីរិឆាននេះធ្វើតាមមជ្ឈាយួនជាចង្វាយវាម្ល៉ោះហើយល្បិចយួនជាល្បិចជ្រៅដែលខ្មែរមិនលោកស្មានដល់គឺយួនមិនត្រឹមតែយកឈ្នះតែប៉ុណ្ណោះទេដូចជាទូនមានរបស់ពូជស៊ីណូទីបេតិនសម្បងគូចគឺមានពូជចិនពូជកូរ៉េពូជយួនជាដើមសម្បងគូចវិញដែលចងក្រងទុកមកថាបើជីស្នៅត្រូវតែជីចង្រិតលោកឆ្នះគឺយើងឃើញនិរិឆានហ៊ុនសែនបានប្រើវិធីកំទេចគណៈបក្សសង្គ្រោះជាតិយ៉ាងប្រហាបំផុតវាស័យលើគណៈបក្សសង្គ្រោះជាតិមិនមែនជាគណៈបក្សខ្មែរទេគឺពួកវារកល្បិចដល់ខ្មៅងឹតដើម្បីរំលាយគណៈបក្សនេះតាមរយៈតុលាការអយ៉ងនៃគណៈបក្សប្រជាជនដែលមានសមាជិកចេញពីបក្សប្រជាជននៃគណៈបក្សយួនបង្កើតទាំងអស់ហើយការចាប់សកម្មជននៃគណៈបក្សសង្គ្រោះជាតិទាំង14នាក់ចាប់ប្រតិភិលោកហុងសុខួរចាប់តំណាងរាលោកហុងសំអាននិងចាប់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាយកគណៈពន្ធនាគារទាំងបំពេញច្បាប់ប្រតិធម្មនុញ្ញនិងបំពេញអភ័យឯកសិទ្ធិតំណាងរាមានបញ្ជាក់ឃើញថានាយរិឆានលន់តែធ្វើឡើងខុសទាំងច្បាប់របស់រដ្ឋកម្ពុជានិងទាំងច្បាប់អន្តរជាតិដោយសារតែបុគ្គលមានមហិច្ឆតាខ្លាំងទៅលើអំណះអំណាងចង្វាយយួនរបស់គេហួសហេតុគេក៏កើតចិត្តប្រមាថទី1ចាប់លោកកឹមសុខាដាក់ពន្ធនាគារដែលគ្មានទោសកំហុសទី2រំលាយគណៈបក្សសង្គ្រោះជាតិទី3ដាក់ពិរុទ្ធទៅលើមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិ118នាក់មិនអោយធ្វើនយោបាយក្នុងរយៈកាល5ឆ្នាំលើសពីនេះនាយរិឆានហ៊ុនសែនបង្ខំចិត្តបង្កើតការបោះឆ្នោតជាតិជ្រើសរើសតំណាងរាស្ត្រនៅថ្ងៃ
ពីពលរដ្ឋបំបីក្នុងអាណត្តិទី6កន្លងមកនេះដោយមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលរួមហើយបែរជាបើកឲ្យគណៈបកទូចតែជំនុំដល់9មានសិទ្ធិអាចចូលប្រគួតបោះឆ្នោតបានទៅវិញនេះជារឿងដែលនាយរាជការនេះបានរំលោភដល់ព្រីផ្សៃទៅលើប្រជាប្រដ្ឋខ្មែរដែលបានស្រឡាញ់នឹង ចូលចិត្តទុកចិត្តទៅលើគណៈបកសង្គ្រោះជាតិនេះខ្លាំងណាស់ហើយតែគួរឲ្យហួសចិត្តម្យ៉ាងទៀតគឺរាជធានីភ្នំពេញបែរជាប្រើគោជមនឹងដៃជើងរបស់ខ្លួននាំគ្នាលួចសិលឹកឆ្នោតរហូតដល់ផ្លាត់ស្នៀតលួចយករហូតដល់ជាង80%រយគឺមិនដែលមាននៅក្នុងលោកនេះតែម្ដង មកពីរបៀបបោកដល់ថោកទៀតនិងអាម៉ាស់បែបនេះហើយគឺអន្តរជាតិក្នុងលោកស្ទើរទាំងអស់គឺសហរដ្ឋអាមេរិកប្រទេសទាំង28នៅអឺរ៉ុបជប៉ុនអូស្ត្រាលីកាណាដាពិសេសអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់ការបោះឆ្នោតខ្លាំងៗនេះដាច់ខាត ហើយទីក៏មិនទទួលស្គាល់រដ្ឋាភិបាលក៏ច្បាប់នេះដែរនៅដំណាក់កាលចុងក្រោយនេះនាយកឆានហ៊ុនសែនមានការភ័យព្រួយជាខ្លាំងក៏តាំងតែបង្ខំចិត្តបោកប្រាស់អន្តរជាតិដោយធ្វើជាចិត្តល្អខំស្រែកប្រាប់អ្នកទោះសម្បងវិជ្ជាដែលគ្មានទោះកំហុសទាំងឡាយសម្បងប្រជាវិញដែលខ្លួនបានគម្រាមចាប់គេតាមបង្ខំទាំងអំបាមានោះថា ឥឡូវនេះហ៊ុនសែនមានចិត្តល្អនិងដល់លែងអ្នកទាំងអស់គ្នាឲ្យមានសេរីភាពវិញដូចនេះហើយគឺយើងឃើញនៅពេលថ្មីថ្មីនេះនាយរដ្ឋមន្ត្រីបានដល់លែងអ្នកជាប់ពីរត់សពនិមិត្តសម្បងវិជ្ជាគឺអ្នកគ្មានកំហុសដែលត្រូវនាយរដ្ឋមន្ត្រីបង្ខំយកទៅដាក់ពន្ធនាគារសូមបញ្ជាក់វិញដូចខ្ញុំបានជម្រាបពីសប្តាហ៍មុនរួចមកហើយថា នាយរដ្ឋមន្ត្រីបានដល់លែងលោកកឹមសុខដែលស្រីទីបនីរួមនឹងសកម្មនារីបង្កក់៣រូបនិងសកម្មជនកម្ពុជាអាស៊ីរ៉ៃ២រូបឲ្យរួចទោះមួយករណីតែនៅមានករណីផ្សេងទៀតមិនទាន់រួចរាល់ទេនឹងអាចវិលត្រឡប់ទៅទទួលទោះបន្តទៀតនៅពេលក្រោយមកទល់ថ្ងៃនេះយើងបានឃើញនាយរដ្ឋមន្ត្រី បានដោះលែងលោកតំណាងរាស្ត្រអ៊ុំសំអាតលោកមីសុវណ្ណរានិងសកម្មជនគណៈបកសង្គ្រោះជាតិទាំងអស់10នាក់គឺជាទ្រង់ព្រៃធំគឺមកពីរបបហ៊ុនសែនកំពុងរងសម្ពាធអន្តរជាតិជុំវិញភាពស្របច្បាប់នៃរបបថ្មីឯកបៈនិងសម្ពាធឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដែលរបប ហ៊ុនសែនមានជំរើសអ្វីក្រៅពីដល់លែងអ្នកនយោបាយទាំងអស់យ៉ាងហោចណាស់ក៏ឲ្យបានមុនការប្រជុំសភាថ្មីនិងមុនដំណើរទៅជួបប្រជុំនៅអង្គការសហប្រជាជាតិដែរបើយោងទៅលើគំនិតរបស់អង្គការអន្តរជាតិដែលបានធ្វើទៅលើនាយរដ្ឋមន្ត្រីយ៉ាងតឹងតែងបែបនេះយើងមានសង្ឃឹមថា គណៈបកសង្គ្រោះជាតិមិនអាចធ្វើការសម្រាប់សម្រួលជាមួយរាជការហ៊ុនសែនមួយទល់នឹងមួយបានដាច់ខាតគឺលោកសំរងស៊ីក្តីឬអស់លោកណាដែលជាតំណាងគណៈបកសង្គ្រោះជាតិក្តីសូមទៅជាមួយនឹងក្រុមដឹកនាំដែលមានអង្គការអន្តរជាតិអង្គការសហប្រជាជាតិរួមដំណើរទៅជាមួយទើបអាចធ្វើឲ្យមានដំណើរការល្អមានប្រសិទ្ធភាព នឹងរឹងមាំបានយ៉ាងណាក៏ដោយយើងមានជំនឿថាមកដល់ដំណាក់កាលនេះរបបនាយរដ្ឋមន្ត្រីត្រូវតែដួលត្រូវតែស្លាប់តែខាងយើងក៏ត្រូវតែប្រុងជើងព្រួលបញ្ឆោតយកអធិភាពជាម្ចាស់អំណាចរបស់ប្រទេសរួចរួមនឹងពជាពលរដ្ឋក្នុងប្រទេសកសាងប្រទេសជាតិទៅតាមលទ្ធិប្រជាធិបតេយ្យពិតប្រាកដ ហើយបានដូចជាប្រទេសសេរីក្នុងលោកមានសហរដ្ឋអាមេរិកអូស្ត្រាលីកាណាដានិងញូហ្សេឡង់ជាដើមពីខ្ញុំបាទជាតិ
អង្គការវិទ្យុខ្មែរពិភពលោក